ខ្ញុំនៅខេត្តបាត់ដំបងអឺយូរហើយទៅទៅរស់នៅ30ឆ្នាំជាងហើយទៅលើកទី1បានចូលមកលេងសាលាខេត្តហើយក៏ប៉ងយូរដែរថានឹងចូលមកឥឡូវបានមកដល់ហើយរឿងដែលភ្ញាក់ផ្អើលបំផុតនេះបានឃើញដើមឈើមួយដើមនេះប្រភេទដើមជ្រៃតែវាវាពាត់វានៅជាមួយដើមឈើមួយដើមទៀតហើយធំមែនទែនដើមធំមែនទែនខ្ញុំឃើញដើមនោះមិនដឹងថានៅខេត្តបាត់ដំបងមានដើមធំជាងហ្នឹងអត់ដើមឈើដែលដើមជ្រៃដែលធំអញ្ចឹង នឹងមានឡែងផ្សេងតែមកក្នុងសាលាខេត្តទៅឃើញដើមនេះមួយគឺនិយាយថាធំធំមែនទែនបណ្ដោយហ្នឹងខ្ញុំប៉ុណ្ណានៅងាកមើលទៅឃើញភ្ញាក់ផ្អើលហ្មងឃើញដើមឈើហ្នឹងហើយមកដល់សាលាខេត្តយើងមកចូលមកលេងយើងឃើញថានៅក្នុងសាលាខេត្តមានដាក់តាំងប្រភេទនៅវត្ថុដែលនៅសល់ពីមុនពីមុនមកយើងឃើញមាន ច្រើនប្រភេទចំពោះវត្ថុប្រើប្រាស់របស់ប្រើប្រាស់ពីមុនពីមុនមកអឺដែលយើងវត្ថុខ្លះយើងអត់អត់ស្គាល់យើងអត់ដែលឃើញពីមុនមកហើយភាគច្រើនក៏យើងស្គាល់ដែរថារបស់ហ្នឹងគេប្រើសម្រាប់អីដូចមានមកជួរខាងក្រោមនេះប្រភេទគេតាំងដូចជាប្រភេទកាដៀវប្រភេទអាមួយនោះដូចជាសម្រាប់គេចិត្តតាមជក់ហើយប្រភេទនេះមកទូបុរាណច្រើនច្រើនមានតាំងពីកតាបផលីធ្វើពីឈើមានច្រើនមានច្រើនប្រភេទណាហើយប្រភេទអង្គអង្គលីលេខយ៉ាងហៅអង្គលីលេខរូបគំនូស្អាតស្អាតហើយសិទ្ធិភាពច្រើនសិតតែជារបស់ដែលសល់ពីមុនមកហើយវត្ថុនេះក៏មានវត្ថុខ្លះដែលគេទឹមតែយកដាក់តាំងដែរព្រោះខ្ញុំបានសួរកន្លែងគាត់ដែររបស់ខ្លះមិនមែនសល់ពីមុនសុទ្ធទេព្រោះយើងឆ្លងកាត់សង្គ្រាមមកច្រើនដែរអញ្ចឹងវាអាចបាត់បង់ភាគច្រើនដែរបើសិនជានៅទាំងស្រុងហ្មងខ្ញុំគិតថាប្រហែលជាច្រើនអាចនឹងមានប្រភេទដូចជារូបចម្លាក់ដូចជាអីវត្ថុមានតម្លៃអីមានច្រើនតែគ្រាន់ថាការសេះសល់មកប៉ុណ្ណេះក៏មិនតិចដែរនេះវត្ថុនេះសិតតែជារបស់កម្រហើយដែលសល់តាំងពីសម័យបារាំងមកណាហើយផ្ទះនេះគឺជាផ្ទះចៅហ្វាយខេត្តបាត់ដំបងចាស់នេះចៅហ្វាយខេត្តដែលគេល្បីថាជាចៅហ្វាយខេត្តដែលត្រូវជាមួយថៃណាហើយមានតាំងពីខ្នោសកោសដូងទៀតសូម្បីខ្នោសកោសដូងក៏គេធ្វើចម្លែកហើយមានឆ្លាក់មានអីទៀតនេះសិតជាជារបស់អ្នកដែលមានមានក៏មានលទ្ធភាពប្រើចឹងក្រៅពីអ្នកមានអត់មានទេតដោកគោតដោកអីមាននឹមអាទេសគោនឹមអីទៀតមានច្រើនចឹងអ្នកដែលនៅខេត្តបាត់ដំបងតនេអីអាចយើងឆ្លៀតមកមើលបានទៅហើយការចូលមកស្រួលទេគេចូលសបុតតែ1000រៀលទេក្នុងម្នាក់ហើយមកកុំភ្លេចដោះវាជើងខ្ញុំមកខ្ញុំភ្លេចដោះវាជើងគាត់ប្រាប់ទៅដោះវាជើងទុកខាងក្រៅយើងអត់ដឹងយើងពាក់វាជើងចូលអញ្ចឹងអ៊ំស្រីគាត់នៅហ្នឹងគាត់ឲ្យយើងដោះវាជើងនេះសុទ្ធតែភ្លេងបុរាណណានេះហើយសុទ្ធតែជាប្រភេទអ្នកមានស្នាដៃអ្នកមានបុណ្យស័ក្តិកាលពីសម័យហ្នឹងរូបថតទាំងអស់នេះណាដែលគេដាក់តាំងហើយឃើញមានរូបថតអ្នកចម្រៀងយើងពីដើមពីដើមក៏មានច្រើនដែរហើយនិយាយពីថានេះចប៉ីនេះធំមកប្រព័ន្ធនៅចប៉ីនេះសូម្បីតែឥដ្ឋក្រូនេះក៏ប្រភេទបុរាណដែរនេះឈុតប្រភេទបុរាណអឺក៏មាននៅក្នុងនឹងដែរនេះប្រភេទស្នាជំនាន់មុននេះប្រើសម្រាប់ព្រានឲ្យអ្នកនិពន្ធអ្នកចម្រៀងនេះសិតតែអ្នកដែលខ្ញុំធ្លាប់ស្គាល់ហើយនេះកៅសរ៉ាត់រុស្រីសធាអានអានអត់អស់ឈ្មោះលឿនអើមើលថតលឿនពេកហើយនេះនេះហើយម្ចាស់ផ្ទះពីមុនមកម្ចាស់ផ្ទះហ្នឹងណារុស្រីសធាឈ្មោះ